បាទអរគុណជួយសិក្សាជើងបន្តនៅព័ត៌មានរបស់យើងមួយទៀតគឺម៉ាស់និងសំភារៈពេទ្យមួយចំនួនទៀតដែលជាអំណោយឬរដ្ឋាភិបាលកម្ពុជាត្រូវបានប្រគល់ជូនរដ្ឋាភិបាលនិងប្រជាជនទីម៉ូឡេសហើយនៅថ្ងៃនេះ នៅវេលាម៉ោង9:40នាទីព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2020ឯកឧត្តមអុយបូរិតរដ្ឋលេខបាគឺរដ្ឋមន្ត្រីអមបាគឺប្រតិភូអមនាយករដ្ឋមន្ត្រីតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននាំយកម៉ាស់និងសម្ភារៈបរិការពេទ្យអំណោយរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដើម្បីគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនិងប្រជាជនទីម
ដែលបានបង្ហាញពីការតស៊ូរបស់ប្រជាជនកម្ពុជាក្នុងការទប់ស្កាត់ការរីករាលដាលនៃទីក្រុងឌីលីសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូឡេក្រោមអធិបតីភាពឯកឧត្តមអុកបូរិតរដ្ឋមន្ត្រីបាគឺប្រតិភូអមនាយករដ្ឋមន្ត្រី តំណាងនៅក្នុងខ្ពស់សម្ដេចបាគឺអគ្គមហាស្នាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបាគឺអាដាល់ជីសាអាល់ប៊ីបាគឺអាល់បែលទីណាបាគឺសេរីបាគឺចៃម៉ាណូរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រវត្តិការនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូឡេសគូរំលឹកផងដែរថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី បាគឺក្នុងចំណោមម៉ាស់មួយលាន5សែននោះមានម៉ាស់ធម្មតាចំនួន1លានម៉ាស់ក្រណាត់5សែនម៉ាស់បាគឺអិនកៅសប្រាំចំនួន1ម៉ឺនវ៉ែនតាសវត្ថិភាពបាគឺចំនួន1ម៉ឺនសម្លៀកបំពាក់សវត្ថិភាពសម្រាប់មន្ត្រីសុខាភិបាលចំនួន1ម៉ឺនឈុតម៉ាស៊ីនវាស់កម្ដៅចំនួន106ហាសិបរបាំងមុខចំនួន1ម៉ឺនឧបករណ៍ជំនួយការដកដង្ហើមសម្រាប់បាគឺប្រយោជន៍បាគឺសម្រាប់បាគឺមានចំនួនដប់បាគឺទូរទស្សន៍តាមដានសុខភាពអ្នកជ